Okay, so សួស្តីបងប្អូនទាំងអស់គ្នាយើងបន្តចូលមេរៀនតមួយសន្ទនារបស់យើងបន្តទៀតនៅក្នុងមេរៀននេះយើងចូលដល់ topic number 5ប្រធានបទទី5ហើយទៅមួយ conversation ហ្នឹងគឺ topic វាគឺ favorite room អូខេជាងបន្ទប់ដែលយើងចូលចិត្តជាងគេតាមបន្ទប់ណាមួយនៅផ្ទះរបស់យើងយើងចូលចិត្តជាងគេអញ្ចឹងអូខេឥឡូវយើងមើលសំណួរចម្លើយបន្តអូខេយើងមើលសំណួរ question number 1សំណួរទី1 How many rooms are there in your house What are they អញ្ចឹងតើមានបន្ទប់ប្រមាណនៅក្នុងផ្ទះរបស់អ្នកអញ្ចឹង How many rooms are there in your house What are they តើមានបន្ទប់ណាខ្លះបន្ទប់អ្វីខ្លះអូខេអញ្ចឹងយើងមើលចម្លើយគំរូគេដាក់ថា there are 7 rooms in my house អញ្ចឹងមានបន្ទប់ចំនួន7នៅក្នុងផ្ទះរបស់ខ្ញុំអញ្ចឹងបើយើងមាន3ដាក់3ទៅមាន4ដាក់4ទៅយើងអាចផ្លាស់ប្ដូរលេខតាមនឹងបានអូខេអញ្ចឹងទៅ what are they តើមានបន្ទប់ណាខ្លះយើងមើលបើសិនយើងមាន7យើងមើលយើងរៀបរាប់they are two bedrooms a living room two bathrooms a kitchen and a dining room អញ្ចឹងមានបន្ទប់គេង2យើងលុបចោលទៅ two bedroom there are two bedrooms លុបចោលមានបន្ទប់ទទួលភ្ញៀវ1មានបន្ទប់ទឹក2ហើយមានផ្ទះបាយ1ហើយនិងបន្ទប់ទទួលទានអាហារឬក៏បន្ទប់ញ៉ាំអាហារហ្នឹងមួយដែរអញ្ចឹងយើងមើលរាប់ទៅបន្ទប់ទឹក1បន្ទប់ដេក2ហើយបន្ទប់ទទួលភ្ញៀវ1ហើយផ្ទះបាយ1ហើយ dining room 1អូខេអញ្ចឹងវា7បន្ទប់អូខេអូខេឥឡូវយើងមើលបន្ទប់ question number 2 sorry which floor is your bedroom on អញ្ចឹងតើបន្ទប់គេរបស់អ្នកនៅជាន់ណាមួយអញ្ចឹង which floor នៅជាន់ទីប្រមាណអញ្ចឹងណាអូខេយើងមើលthe my bedroom អាចបន្ថែម my ក៏បានឬក៏ the bedroom ក៏បាន my bedroom is on the first floor អញ្ចឹងបន្ទប់គេរបស់ខ្ញុំនៅជាន់ទី1ជាន់ទី2យើងដាក់ second floor ទៅជាន់ទី3 third floor ទៅអូខេអូខេ question number 3 is it big or small អញ្ចឹង it ហ្នឹងគឺសំដៅទៅលើបន្ទប់របស់យើងហើយតើវាតូចឬក៏ធំអញ្ចឹងណា is it big or small ជាមួយចម្លើយអាចឆ្លើយថា it is a small room វាជាបន្ទប់ដ៏តូចមួយអញ្ចឹងណាឬក៏និយាយថា it is medium size វាមានទំហំធំល្មមបើវាធំហ្មង it is a big room អញ្ចឹងតាអូខេអញ្ចឹងនេះគឺជាចម្លើយឧទាហរណ៍ដែលយើងអាចយកទៅប្រើបានអូខេ question number 4 what color is your bedroom អញ្ចឹងតើបន្ទប់គេរបស់អ្នកមានពណ៌អីគេអញ្ចឹងអូខេit is pink អូខេវាមានពណ៌ផ្កាឈូក it has a blue color វាមានពណ៌it has a white color វាមានពណ៌សជាដើមអូខេអញ្ចឹងអូខេគឺសួរពីបន្ទប់ដែលយើងចូលចិត្តហ្នឹង bedroom ហ្នឹងគឺមានពណ៌អីគេអូខេ number 5 do you love your bedroom why អញ្ចឹងតើអ្នកចូលចិត្តឬក៏តើអ្នកស្រឡាញ់បន្ទប់គេរបស់អ្នកដែរទេហេតុអីអូខេអញ្ចឹងយើងមើលចម្លើយគំរូគេថា yes I do បើសិនយើងចូលចិត្តយើងអាចឆ្លើយថា yes I do because I always do homework listen to music watch movies and sleep there អញ្ចឹងមូលហេតុនេះដោយសារតែខ្ញុំអូខេនេះជាមូលហេតុផ្ទាល់ខ្លួនខ្ញុំថាខ្ញុំពិតជាស្រឡាញ់ឬក៏ពិតជាចូលចិត្តហ្នឹងទៅដោយសារតែខ្ញុំតែងតែធ្វើកិច្ចការសាលាស្ដាប់ចម្រៀងឬក៏មើលភាពយន្តឬក៏គេនៅទីនោះអញ្ចឹងណាអញ្ចឹងនៅមូលហេតុហ្នឹងដែលយើងចូលចិត្តបន្ទប់គេរបស់យើងអូខេ question number 6 what furniture does your bedroom contain អញ្ចឹងតើបន្ទប់គេរបស់អ្នកមានគ្រឿងសង្ហារឹមអ្វីខ្លះអូខេអញ្ចឹងគ្រឿងសង្ហារឹមយើងមើលមេរៀនទៅមួយ vocab យើងមានហើយតើថាមានអីខ្លះអញ្ចឹងណាអញ្ចឹងយើងមើលចម្លើយគំរូគេថា my bedroom has a lot of furniture such as a bookshelf a bed a cabinet desk and benches a coffee table cupboards mirrors wardrobes sofas chairs and so on អានេះគឺជាឧទាហរណ៍ទេយើងអាចមានប៉ុណ្ណាយើងដាក់ប៉ុណ្ណឹងអញ្ចឹងណាអូខេអញ្ចឹងតែទៅមួយ furniture ជួនកាលមាន furniture ខ្លះมันអាចដាក់ក្នុង bedroom បានដែរអញ្ចឹងអានេះគឺជាឧទាហរណ៍ចម្លើយគំរូទេជាឧទាហរណ៍ទេអូខេអញ្ចឹងនេះគឺជាចម្លើយរបស់សំណួរទី6អូខេឥឡូវយើងមើល question number 7 how much time do you spend in your bedroom អញ្ចឹងតើអ្នកចំណាយពេលប្រហែលនៅក្នុងបន្ទប់គេរបស់អ្នកអូខេជាទូទៅអូខេអញ្ចឹងយើងមើលចម្លើយគំរូ I spend a lot of time in my bedroom ខ្ញុំចំណាយពេលច្រើននៅក្នុងបន្ទប់គេរបស់ខ្ញុំអូខេ just I spent a lot of time in my bedroom យើងមើលAt night I spend around 7 hours sleeping អញ្ចឹងនៅពេលយប់ខ្ញុំចំណាយពេលប្រហែលជា7ម៉ោងគេអញ្ចឹង7ម៉ោងប្រហែល7អាច7 8ឬ6អញ្ចឹងណាOkay I sometimes watch movies or read books about 2 hours in the evening អញ្ចឹងខ្ញុំជួនកាលមើលភាពយន្តជួនកាលអានសៀវភៅប្រហែលជា2ម៉ោងអញ្ចឹងនៅពេលល្ងាចអញ្ចឹងទៅអាហ្នឹងជាឧទាហរណ៍ទេAt the weekend I often spend the whole Saturday in my bedroom to relax by listening to music or watch movies អញ្ចឹងនៅថ្ងៃចុងសប្តាហ៍ខ្ញុំជាញឹកញយចំណាយពេលពេញមួយថ្ងៃសៅរ៍ពេញហ្មងណានៅក្នុងបន្ទប់គេរបស់ខ្ញុំដើម្បីសម្រាកដោយស្ដាប់ចម្រៀងឬក៏មើលភាពយន្តជាដើមចាហ្នឹងយើងចំណាយពេលក្នុងបន្ទប់គេរបស់យើងគេថ្ងៃសៅរ៍ពេញអូខេអញ្ចឹងនេះគឺជាចម្លើយឧទាហរណ៍ដែលខ្ញុំធ្វើ
Okay ឥឡូវមើលសំណួរមួយទៀតគឺ number 8 do you share your room with anyone else អញ្ចឹងសម្រាប់លើ bedroom ហ្នឹងតើយើងចែកចម្លែកបន្ទប់របស់យើងជាមួយនរណាម្នាក់ផ្សេងអត់អូខេតើយើងគេជាមួយណាខ្លះអញ្ចឹងណាអញ្ចឹង share bedroom នេះគឺអាចថាបន្ទប់មួយដាក់ក្រែ2ឬគេជាមួយគ្នាបើសិនជាយ៉ាងជាទូទៅខ្មែរយើងដូចជាមិនប្រកាន់ច្រើនទេអាចគេលើក្រែជាមួយគ្នាអញ្ចឹងណាអូខេឬក៏ដាក់ក្រែ2ក្បែរគ្នាទៅដើម្បីគេបានស្រួលអូខេអញ្ចឹងតើយើងចែកចម្លែកបន្ទប់យើងជាមួយនរណាម្នាក់ឬក៏អត់អូខេអញ្ចឹង do you share your room with anyone else អញ្ចឹងមើលyes I do I share it with my brother អញ្ចឹងន័យថាបើយើង share យើងអាចនិយាយបន្ថែមនេះទៅថាខ្ញុំគេជាមួយឬក៏ចែកម្លែកវាជាមួយបងប្អូនប្រុសរបស់ខ្ញុំអញ្ចឹងទៅបើអត់ទេ no I don't I like to sleep alone អញ្ចឹងខ្ញុំអត់ទេខ្ញុំចូលចិត្តគេងតែឯងអញ្ចឹង I like to sleep alone ខ្ញុំចូលចិត្តគេងតែឯងអញ្ចឹងនេះគឺជាចម្លើយតើតងណាសំណួរចម្លើយទៅមួយ topic របស់យើង my favorite room គឺយើងមានតែប៉ុណ្្នឹងទេអូខេអញ្ចឹងសង្ឃឹមថាអ្នកនរនេះអាចមើលវាអាចសួរឬក៏ practice ទៅខ្លួនឯងបានអូខេអរគុណច្រើនយើងមានតែប៉ុណ្្នឹងទេជួបគ្នានៅ topic បន្តទៅ